nè nâng con tay chia về bà rốc từ nâng bon cắt tình nhu nâng tầm rai tầm rong tha ca để dân phơi này đấy lọ hái con tay xong rồi lọ từ ca chia na cuột từ tia bây giờ nực khơi là ban phơi bon chun còn mà đó rua giờ đang khóc thì món còn phơi lọ chiềng dân phơi nó cứ vì môn phơi dân bằng ơi chỉ mùi mai dân chỉ mùi âu dân phơi rồi hái dân rất là còn cao nữ ca cổ rốt trong pua mai âu dân nó cam để khăn nó tự đau để dân phơi bon cắt để nhu phơi bon ấy chuông quạt đâu nâng ấy bà thay dân phơi hay bằng ơi cả tay càng kẹo đâu cặp âu cho rồi phơi bon ơi hai đầm hiện đại bản năng ấy nát mà trở tha đây này mình lượng mấy nơi rừng kề đông lượng năng mình bên tụi mình nghe quạt ấy tế cần thà chưa cùng rù mối để dẫn mình cua và bật luôn ở đôi nô tê cùng son của năng lực thà ở rua ở sọc cứ dân bình chặt đằng bay phơ hay bon bản na ai năng cứ dân mình chăm bách trong phơ vô để bon ấy thế à đi thực chất các tình nhu nó vừa bên đó để ban ấy ban dân phơ đấy sập hiệp mà nó chưa sao phải đó nó bây giờ thầy ban bon ban phẩm ra mày ở trong nó là đồ ban bon ấy tức trong mình phẩm ra bởi kích chắc không toàn lọ của mày đây ấy phơ tới với ban ấy của ông hay tra đi xong miền đọc muối và cay nó đường nè đầm quân nâng và cà tì muối miền mua thay chỉ sạp ở đó nâng lọ nè dân cùng ơi chật nâng trì ở tay từ nâng phía nè đó tây cái hào lục nè sạp ở đó dành cho tới dân châu tam cái trang để dân viên mình bên sập hiệp chỉ sạp ở đó mền đâu phía nè đó tây hào nó viên mình có con phải chia đôi chiều phơ cam rồi bao dân nô tê và cả tí phí nè prai sơ xa nè đồng quân mẹ đa bể đa nâng nè prai sơ xa dân cùng cha tây châu chỉ bôi nâng phía sơ xa rồi bao nè sọc khăn cây sơ xa tam ca để cây bình chất nâng đôi chia ca sẽ đáp được thu ấy nâng nè sọc thông mà ta để cô bình đầy thiệp lòng uống minh sâu chia sơ xa ấy tê nè miền vì khmênh ấy nó chơi từ snap và thua ấy nó nơi cả lại mà nó men khmênh từ điền thua nó cái tệ đi rồi nó nhớ sọc cái tệ đi rồi cho bạn lo ha thằng chồng ấy cái nét tại nâng bịa là bác nhẹ sọc nó thua ở dân cruд nè đây dân từ tôi chặt nâng ca để cái phần áp nó dân chụp phơ phần bình băng từ sau lấy rồi chụp hiền phơ thì mà đâu láng chẳng ấy cái phơ lọ nó phần to phần áp để cho đây phơ cọ đa phật sửa ra đa riêng cả ra ok đa rong vây kia nó ọt hiền thà để vô vị bình chặt cây đá kê về trong đá rồi dân đa tam cái kia miền bà áp dân ấy cái tha chỉ vật năng miền này đầu tiên đâu nâng hay là dân một phơi bon dân một đạp và thua chỉ môi chặt cái tha dân ấy pro kê về mình trôi chặt ở hướng nắng thì mình sẽ sao dân thế vùng đây dụ về chôn dụ viện là đi sầm bảy mày đấy cái miền sẽ sao ấy vơi chấm nâng sùng tây tham một bu ấy chấm lọc miền sậy cái tha ơi cái tha mà nhớ lột cầm lọt tụ bu không biết ban ca ấy rồi mà cái tha ơi lột nè bu hết á sậy trong mặt sậy đây mà nó này cái bọn anh ta không biết ban ca ấy được vô xây từ trăm trong cái tha ơi nhầm ấy tôi cho tam mặt kế nó gió thà anh mình ban cá với anh phơi ban cá nó sạch tầm mò nè anh nó mau khi cầm đất cái nó cái trong rương ấy nó cái với cái phần áp rương nâng phần này sạp vào đó lúc sờ sá rương đây chồng ra rồi nhận là đồng quân nó nè prai sờ sa rồi nè prai nó bên là đá bên prai sả sang cột chĩa ra nâng mà sọc mà bật tê cái bằng áp dương ót rồi lên cả đôi phân tệ ơi thì dương chưa bộc cối
thậtនៅក្នុងវងនៃព្រះអរិយៈដែលព្រះសម្មាសម្ពុទ្ធសរសើរគឺយើងជាបុគ្គលមានផលហើយនឹងយើងដឹងអញ្ចឹងទៅណាអ្នកដែលសរសើរក្នុងភូមិក្នុងនិគមហ្នឹងយើងត្រូវដឹងថាសិតតែអ្នកមានកិលេសអញ្ចឹងយើងគិតមនុស្សមួយភូមិហើយព្រះសម្មាសម្ពុទ្ធមួយយើងយកមួយណាបើសិនជាព្រះសម្មាសម្ពុទ្ធនិមន្តមកណានឹងហើយគេចាប់ឆ្នោតមិនថាបើទៅតាមមនុស្ស100នាក់នោះអានឹងក៏ទៅហើយបើមកតាមព្រះសម្មាសម្ពុទ្ធក៏មកហើយព្រះសម្មាសម្ពុទ្ធមកតើដល់ហើយយើងទៅខាងព្រះហើយទៅខាងមនុស្ស100ណាញាតិញោមហ្នឹងហើយអានឹងសូម្បីឥឡូវនេះព្រះអង្គមិននៅក៏ដោយប៉ុន្តែអាវាទរបស់ព្រះអង្គនឹងជំនួសព្រះអង្គហើយណាហើយអានិសង្សទី3នោះមានឈ្មោះថាជាអ្នកអាចដើម្បីញ៉ាំប្រយោជន៍3ប្រការឲ្យសម្រេចបានប្រយោជន៍បច្ចុប្បន្នដោយការខិតខំប្រឹងប្រែងបំពេញកិច្ចការងារឬក៏ប្រយោជន៍បរលោកដោយការមានសទ្ធាមានសិលមានចាគៈមានបញ្ញានិងប្រយោជន៍នៅក្នុងព្រះនិព្វានហើយប្រការទី4ឈ្មោះថាជាអ្នកឡើងកាន់ផ្លូវនៃកុសលធម៌ទាំងឡាយនិងអ្នកដឹងគុណនោះប្រការទី5ឈ្មោះថាជាអ្នកមានអបមាទធម៌ដោយសេចក្តីថាជាអ្នកមិនភ្លេចភ្លាំងស្មារតីតែងតែមានសតិសម្បជញ្ញៈជានិច្ចការទី6ឈ្មោះថាជាអ្នកអាចញ៉ាំងសម្បត្តិ3ប្រការឲ្យសម្រេចគឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានប្រការទី7ឈ្មោះថាជាអ្នកមានក្លិមធម៌ដោយសេចក្តីថាជាអ្នករឹងមាំក្នុងកុសលធម៌ទាំងឡាយមិនធ្វើដោយចុងដៃចុងជើងនោះទេបើថាបំរើម៉ែឪគឺដោយទឹកចិត្តស្វាហាប់ដោយពេញចិត្តពេញផ្លែណាធ្វើបុណ្យកុសលអីក៏ដោយប្រការទី8ឈ្មោះថាជាអ្នកអាចសិក្សាព្រះបរិយត្តិធម៌បានប្រការទី9ឈ្មោះថាជាអ្នកដើរតាមស្នាមនៃសប្បុរសទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមប្រការទី10ឈ្មោះថាជាអ្នកមានខ្លួនឯងជាទីពឹងនិងប្រការទី11ជាអ្នកក្រៃលែងដោយសិលសមាធិបញ្ញាណានឹងអ្នកដឹងគុណនោះមានសំណួរខ្ញុំកណ្ដាសូមសួរថាតើការសោកគុណដោយមិនបានបួសនិងបានបួសតើមួយណាបានល្អជាងសូមព្រះអង្គបកស្រាយដោយអនុគ្រោះផងនេះមិនជាលើកគ្នាអីប្រហែលទៅទេប៉ុន្តែបើយើងបានបួសយើងបានសិក្សាពុទ្ធឱវាទច្រើនទៅយើងបានដឹកនាំមេដាបេតានឹងឲ្យល្អបានច្រើនជាងនៅកុហកណានៅកុហកយើងអាចបំរើគាត់ដោយកម្លាំងបានច្រើនអាហ្នឹងវាខុសគ្នាអញ្ចឹងណាហើយដល់ទៅបួសទៅមិនសូវជាបានបំរើដោយកម្លាំងបាយទឹកនំចំណីអីទេប៉ុន្តែបានអនុគ្រោះមេដាបេតាដោយឱវាទប៉ុន្តែនៅកុហកហ្នឹងក៏អាចមានឱវាទសម្រាប់មេដាបេតាដែរព្រោះបុត្រហ្នឹងចែកចេញជា3មានអនុជាតបុត្រមានអវជាតបុត្រអតិជាតបុត្រកូនដែលអាក្រក់អាក្រីហ្នឹងហៅថាអវជាតបុត្រហើយចំពោះកូនណាដែលធ្វើខ្លួនឯងឲ្យជាអ្នកស្នងតកូលបានល្អមេដាបេតានឹងមានសមាទិដ្ឋិក៏ប្រតិបត្តិខ្លួនតាមមេដាបេតាបានល្អឈ្មោះថាអនុជាតបុត្រនឹងហើយមួយទៀតឈ្មោះថាអតិជាតបុត្រហ្នឹងគឺជាអ្នកដឹកនាំមេដាបេតាឲ្យមានសមាទិដ្ឋិហើយនៅត្រង់អតិជាតបុត្រនេះមិនបានចែកថាកុហកបព្វជិតអីទេស្រេចហើយតែទៅលើទឹកចិត្តកតញ្ញូរបស់កូននោះមិនប្រកាសថាឲ្យតែបួសសិតតែល្អឲ្យតែមិនបួសសិតតែមិនល្អមិនប្រកាសថាអញ្ចឹងទេណារឿងសងគុណនេះកុសលធម៌មិនមែនអ្នកបួសមិនមែនបព្វជិតទេណាមិនកុហកមិនមែនបព្វជិតទេកុសលធម៌គឺជាបរមត្តធម៌ដូច្នេះការដឹងគុណនេះវាមិនអាស្រ័យទៅលើភេទនោះទេបើសិនជាឧបនិស្ស័យក្នុងការដឹងគុណនឹងបានច្រើនមកហើយនឹងក៏វាមានសេចក្តីចម្រើនក្នុងគុណនឹងដោយហើយទៅសូម្បីនៅក្នុងសភាពជាសត្វទេរិឆានដោយព្រះបរមពោធិសត្វកាលដែលនៅជាតម្រៃនេះណាតម្រៃដែលមានមេធំណាស់មានល្អណាស់
เปลี่ยนปรีมาเนี่ยได้โจตัวปรีเคยโยตัวปรับสดายใจตัวไรนั่งผมเราแม้ได้จิ้มตัวไรขวานเนาะนั่งตัวไรขวานนั่งมันได้รวยจังในไอ้บานเต้ได้ตัวไรได้เจ็บเรียบรองโพธิสัตว์นั่งรอจังในอาหารมาตรงนกของรองเบียดานั่งตุกจัดกับตัวยูนั่งเวกาล่างจังนั่งพระองค์ตรงตรัสเสานั่งมันเสาท่าเจียบักไปเจ็ดท่าเจียกระหอบไอ้อย่างนั้นโน้ตเต้กำลังแต่เจียหลุมดับหลุมดาวตามปัจจัยบัวไอ้ชาวเชียงปัจจัยบัวเต้คือยังเบียดานั่งไอ้ตั้งนึกน้องกุศลหลักถูโดยเฉพาะนึกน้องการดังคนนี้เวมันบางใจเพศไอ้อย่างนั้นโน้ตเต้การดักนำโดยปัจจัยบุญอุปธรรมโดยปัจจัยบุญก็ที่ข้อซองช่วยบ้านการบ่มราเซนนั่นก็ช่วยบ้านการดักนำโดยปัจจัยก็ช่วยบ้านก็ฮอตก็โดยเนได้โดยเกี่ยวกับสมัยคลาเรียกพระองค์โพธิสัตว์ได้มันตอนเมียนบุพุทธศาสนาเมียนบานบูให้นะคนจะบ่มราเมียดาเบดาโดยยกจัดตกได้เห็นไหมดังโดยเชี่ยโดยขนมสมัยได้พระองค์ก่อสร้างสนสมบารมีเชี่ยสวรรค์อาสาไหมนี่เชี่ยเนี่ยดังคุณเมตตาเบดานั่งให้ในขนมไปเจียบชาเอ็นเตียนโดยจะขนมกำนัดได้เจียบจับเมตตาเบดาจับกับเมตตาบำรุงบริโภคนั้นก็โยชีวิตแต่บักส่วนเองแต่เอาเยอะดำไปโดเมตตาโดยเฉพาะการบำรุงเมตตาเบดาการดังคนเมตตาเบดานี้มันเป็นตัวเตะบัวหรือก็มันบัวไอ้อย่างนั้นลูกเตะเป็นแต่ถ้าใบยังบานบัวไอ้ถ้าประสาเชียงการเดี๋ยวเนื้อก็ฮอกนั่งบนเดี๋ยวสมัยสอบไงนี่นะใบบานมาถ้าประสาเชียงการเบิกบัวให้อย่างนั้นก็เมตตาเบดามันเสือฟรุยของวัลสวัสดิ์เพียบระบบโกนังได้เป็นกำลังอะไรนี้คาราโอเกะจรานโรงรำจรานแม่เอากรุยจัดนะเหม็นมันกรุยได้เหม็นได้ยังยังไอ้โกนเป็นกำลังแบบแบบเคลียร์แล้วโกคลอกเฮ้ยจองจ้วโกนปีนาจองจ้วนั่นเลยไอ้ดาวตัวบูหายquạt miền xuôi làโกนการเอเดนะเนาะquạtมันจะนอกจัดเห็นไหมตอนเด็กบูหายนั่งquạtสบายจัดบาดไอ้นั่งชั่วแท้ซองคุณก็ดาวตึกจัดการซองคุณเมตตาเบดานั่งเมียนปีปากกานั่งเมียนแต่เอาตรอมสมบัติquạtจำquạtจำไปย่างได้ก็ซองคุณนั่งquạtใบซองโดยปีปากกามวยโดยจำในอาหามวยtiếpโดยอาหารตึกจัดแต่บอกquạtปลอดแต่บ้านខ្លួនឯងឲ្យល្អយ៉ាងណាក៏យើងមិនទៅទាលុយគាត់ចាយដែរសុភាពជាអ្នកបួសនោះព្រោះអាហារបណ្ឌបាតកើតឡើងដោយសទ្ធារបស់ពុទ្ធបរិស័ទនឹងតែបើនៅជាកុហកហ្នឹងវាថាវេតាចំបែងចិត្តនឹងអីយើងបានសិក្សាទៅបានចេះពធัวទៅសំដែងធัวទៅក៏ជាការបំភ្លឺគាត់ឲ្យគាត់កាន់តែមានសមាធិថែព្រោះធម្មតាមេដាបេដាខ្លះការដែលកូនមិនតន់បួសមិនសូវទៅវត្តទេមែនទេយ៉ាងណាដល់បានកូនបួសទៅគាត់ទៅវត្តញឹកអាហ្នឹងឈ្មោះថាសងមួយចំណែកទៀតឲ្យគាត់បានបន់ច្រើនអញ្ចឹងបួសហ្នឹងល្អណាស់កុំប្រញាប់យកប្រពន្ធអីបួសសិនទៅនឹងញាតិញោមខ្លះហ្នឹងគាត់ទៅជួបខ្មែរគុណចាកុំសឹកអីបួសឲ្យបានយូរទៅប៉ុន្តែគាត់អត់ព្រមឲ្យកូនគាត់បួសទេហ្នឹងហើយនឹងចិត្តថាអញ្ចឹងមកជួនកាលតាគាត់សំទៅបួសគាត់មកទៅផងអញ្ចឹងទៅទៀតទៅនៅប្រហែលជាង10នាទីទៀតនេះមានបញ្ហាអីទេមែនទេប្រការណាសូមអភិវឌ្ឍបន្ទន់កាយក្រាបថ្វាយបង្គំម្ចាស់ជាទីគោរពខ្ញុំបករណាក្រោយពេលដែលបានទស្សនាកសែតដែលបង្គំម្ចាស់និមន្តទៅប្រទេសឥណ្ឌាហើយបានថតយករូបភាពទាំងអស់យកមកបញ្ចាំងនៅឱកាសប៉ុនមួយដែលខ្ញុំបករណាបានឃើញគឺសាច់រឿងត្រង់ថាបធរនេះស្រូបទេបតតហើយនឹងបធរនេះស្រូបនាងចិញ្ចាមវាណវិកាហើយនឹងបធរនេះស្រូបនាងនန္ទមានុបដែលបទុសរាយនឹងព្រះមហាព្រះនាងឧបលវណ្ណាធេរី
trong cái ná trong Ratani và quân mình cha ai bằng hai từ đau đai và thôn đi srop ti và toán ta dạng ná srop năn làm viên nốt nông dạng ná srop nghiêng tranh cha viên nạ vì cá nông dạng ná của bánh hà đi nè làm vô chùm đuôn có chưa nè làm vô chùm đuôn tham mình chưa thì có phần tái hai bất đai và quân mình cha ban tập khơi toàn hỏi bàn thọ vô rùa phiếp nó vô một bình trăng ao trong cái nào tầng ó Phật bồ sát tầng ó bàn cưới cứ thao việc chết đại mền hỏi nông tầm pi đầy cá nó còn miên sầm đầy cho ba loài chẳng mền rồi thà Phật thôn ní nguyên cầm ra chiếu nặng về nhá hỏi tàu chia trò trung nâu tê và toan riêng tranh cha miền nặng bị cá mình bàn rồi hô tận đó vừa ao rồi giáp hay đây tờ soi túc nông á bị chay nở ruộng taสภาพการในอย่างนะกรรมพอในอย่างนะสมประคุณวิญญารัตนีสมประคุณวิญญาณวิตาพร้อมประเทียนตามตาคูในขนมปัญญาหานี้ก็จะเรื่องแต่เรียนเปิดหายไอ้พอตังแต่ยังมันกู้นำเรียนเสียได้สองใจเรียนจรานะสมัยพระองค์ในโดยจะยังบางสับซาขนมกัมปีอย่างนะในสับไงนั่นเรียนชั่วแต่ได้อย่างเดิมยังบางตัวเคยนั่นก็เพื่อยังเรียนเสียได้ตกจัดท่าประศาสนานี้มันเป็นเรียนแต่ขนมกัมปีได้เนี่ยปราชาโดยแต่เนี่ยคลาโยลโนเต้นั่งชั่วตั้งปีสมัยพระองค์กงในอย่างนะแล้วนั่งเนี่ยสอบกินในฮาวโดยดามแต่ได้โดยเช่นในเกาะเซนาราหรือขนาดเสดียงติกะเกาะซินากาไอเปเรียนไซกลางตามเสดียงเปซาเกฮาทาวารานาซีไอ้เช่นเกาะสัมปีไอ้นั้นก็ในไอ้ซาวัดไทยเกฮาตซาวัดทีในเมียนจังกรุบกลายโปจินิยทานพุทธทานไอ้เบอร์ในประเทศเนปาลกลายบ่องประโสดเกิดทาราซาอุเชียนตั้งปีสมัยบ่องประโสดนั้นปัญหากิตุกปัญญังละหดดาสอบให้นั่งอุเชียนนั้นประดอย30 กิโลได้ไอ้แต่ตั้งไปให้จีเจียงปีกิโลยุบได้มาแต่สนามนั้นจีเจาะรูเป็นตะไคร้ไอ้นักนองเรื่องบทโทนีสโรปนี่คือเมียนประกาศในเชียงมาทางวัดเจตปุณนั่งไอ้สนามได้สโรปน้องใครเตยเจียจุ่มหกชื่อได้เมียนตึกมันได้เรียนเต้กับไรนั่งมันตั้งใจจุ่มเรานะเนี่ยสโรปเป็นได้เรียนจบเต้เนี่ยคือเธอใส่จิตนั่งคือเธอปันแต่เราขนมกระดาษนั่งคือได้เรียนจบเต้ตึกลังเขี้ยวดังเรื่องขมายตึกนั่งเรื่องราวได้แบบโทนีสโรเตบตวัดนั่งก็มีเรื่องราวเวชไงนะได้ผมใบซองเตบตวัดเพื่อนอนตรายกรรมใบผมใบซองยังเปรี้ยวเลยครับกลายเตบตวัดกับเบียร์ทมอยนั่งเตยเคยได้กลายนั่นได้เลยขนมเกจิโกดนั่งไอ้เป็นกับเบียร์ทมอนั่งหมกไปฝึกba tập bát vợ ơi buộc buông rồi hết nắng chiều non tại giờ cam muối còn bảy sáng chiều non tại giờ cam muối ấy sầm lấp nhưng ốp bò là bàn thề này bò là bàn thề đấy chia kẹt xa về cà chuối nhá từ tây vào tận năng để sầm lấp đây phần này mình sầm lấp tới sầm lấp liêm ấy vậy đòn tớiประมาณ khai cõi bằng sổ cột phần tayได้บทโทนีสโรปเตบตัดได้อำนาจของใบซองเนาะเมียนเรื่องราวเวงโฮฮานะบทเตบตัดนั้นมันเรียนเอาการสำแดงเทปรานาธาเป็นแต่ดังคลุ้นจิตติบัญชอบเตบตัดดังคลุ้นอย่างเดียวดังคลุ้นให้เอาโกนสักไซมาไฟของกรมบ่องบันบ่องกรมสำแดงโทนวัดเจตปวนนั่นคือเขาซ่องบางประดาสำแดงพระบ่องธาเตบตัดกรมได้เพิ่มนาหมดบอกว่าบ่องให้บันบ่ตราธรรมเดียร์นั้นเตบตัดมันอาจเคยแต่หากุศเจริญตีปีเตียเตไอ้แต่เจ้าคือขอบรังเอาจิตดาววัดเรื่องไอ้ดำเคยบ่ไ
ថាកម្មដែលទេវទត្តធ្វើហើយមានទម្ងន់ណាស់មិនអាចឃើញតថាគតនោះទេដល់មកដល់គិតវត្តចេតពុនមែនទេគឺខកមកក្រាបទូលទៀតថាព្រះអង្គទេវទត្តមកចិត្តនេះហើយតែទេមកដល់ណាក៏មិនអាចឃើញតថាគតដែរដល់មកដល់ចិត្តវត្តចេតពុនក្បែរស្រះហ្នឹងស្រះបោកហរណីហ្នឹងបាបហ្នឹងវាឲ្យនៅមិនសុខថាត្រូវលាងសម្រះខ្លួនបន្តិចសិនមុននឹងចូលទៅកល់ព្រះអង្គគ្រាន់តែដាក់ជើងចុះដល់ដីហ្នឹងជើងហ្នឹងវាលិចចុះទៅក្នុងផែនដីទៅណាស្រើតប៉ុន្តែទេវទត្តហ្នឹងបានឧទ្ទិសជីវិតនឹងចំពោះព្រះសម្មាសម្ពុទ្ធនឹងដែលព្រះអង្គឲ្យទេវទត្តបួសហ្នឹងដោយសារឃើញប្រយោជន៍កន្លែងហ្នឹងទេវទត្តហ្នឹងបើមិនបួសក៏នៅតែធ្វើអនន្តរិយកម្មអញ្ចឹងប៉ុន្តែព្រះអង្គឃើញប្រយោជន៍ថាប៉ុន្តែយ៉ាងណាក៏ដោយទីបញ្ចប់ទេវទត្តដឹងខ្លួនយើងកុំឲ្យឃើញតែទេវទត្តហ្នឹងខូចតែរហូតនោះណាតែទីបំផុតទេវទត្តដឹងខ្លួនប៉ុន្តែខ្លួនឯងវាជ្រុលធ្វើអនន្តរិយកម្មទៅហើយប៉ុន្តែដឹងខ្លួនហ្នឹងគឺថ្វាយពីជីវិតហ្នឹងចំពោះព្រះអង្គក្នុងពេលដែលមុនវធរណីស្រោបទៅបានជាមួយសែនកម្មទៀតទេវទត្តបានជាព្រះបច្ចេកពុទ្ធមួយព្រះអង្គយើងមិនទៅក្រំជាងទេវទត្តមែនទេណាហ្នឹងហើយរឿងនាងចិញ្ចានោះបានជាវធរណីស្រោបកន្លែងចិត្តគ្នានឹងដែរហ្នឹងមកអំពីគេត្រូវគ្នាជាមួយពួកអាចារ្យនៃគ្រុននៃរដ្ឋីនោះគេចូលទៅវត្តទៅតាំងពីមិនតាន់ភ្លឺហើយភ្លឺស្រាំងគេចេញមកវិញធ្វើអញ្ចឹងចេញចូលទៅយូរគេយកឈើមកដាក់ពោះហ្នឹងឲ្យពោះធំទៅហើយដល់ថ្ងៃមួយព្រះអង្គទ្រង់សម្ដែងពធនៅលើរតនបល្ល័ង្កហើយបល្ល័ង្កដែលព្រះអង្គគង់សម្ដែងធម៌ហ្នឹងនៅដល់ឥឡូវហ្នឹងឯងមិនតាន់ខូចអីណាស្រាប់តែទៅចង្អុលប្រភពព្រះអង្គខាងមុខបរិស័ទហ្នឹងយ៉ាសាមណៈគោដមប្រសពសម្ដែងធម៌ក៏ប្រសពអារឿងស្អីទៀតក៏ប្រសពថាឲ្យអញ្ចឹងឯងនៅពួកខ្ញុំបណ្ណានៃឲ្យគិតមិនហ្នឹងហ៎គេចោទព្រះអង្គថាប្រព្រឹត្តអសុធម្មជាមួយគេនោះហ្នឹងហើយបានព្រះអង្គថាម៉េចព្រះអង្គថាមនាលនាងមានតែនាងហើយនឹងតថាគតទេដែលដឹងច្បាស់ថារឿងហ្នឹងវាយ៉ាងម៉េចព្រះអង្គចង់សម្ដែងថារឿងពិតហ្នឹងវាយ៉ាងម៉េចមានតែនាងហើយតថាគតទេដែលដឹងច្បាស់អ្នកដទៃគេមិនដឹងទេគេថាពហុទៅតែហ្មងយើងមានអ្នកដឹងទៀតបើអំពើហ្នឹងយើងធ្វើពីរនាក់ហ្នឹងហើយគេថាអញ្ចឹងទៅប៉ុន្តែក្នុងការនោះសកទេវរាជបានប្រើវេសកម្មទេវបុត្រមកធ្វើជាកដោកាត់តែចំណងឈើហ្នឹងជ្រុះឈើហ្នឹងត្រូវមេជើងបែករត់ទៅរត់ក្រាន់តែល្មមតែប្រសាស្ដាមើលលែងឃើញហ្នឹងស្រុតចុះទៅក្នុងផែនដីទៅបាបកម្មហ្នឹងវាធ្ងន់អញ្ចឹងណាចោតប្រកាន់ព្រះសម្មាសម្ពុទ្ធឯនន្តមាននុបនោះអានឹងរំលោភនាងអបលវណ្ណានៅព្រៃសន្តវ័នចិត្តវត្តហ្នឹងដែរព្រៃសន្តវ័ននៅជាព្រៃដដែលអញ្ចឹងដែរមានតាំងបាត់បង់ទៅណាទេនឹងគ្រាន់តែចុះពីក្រេទៅដើរហួសវត្តបន្តិចហ្នឹងក៏ពធរណីស្រោបដែលទៅរឿងវែងឆ្ងាយហ្នឹងគ្រាន់តែចង់បញ្ជាក់ថាអ្វីដែលគម្ពីរសម្ដែងគឺមានពិតប្រាកដហើយមិនមែនជារឿងសម្ដែងឡើងដើម្បីគៀកោដើម្បីបោកបញ្ឆោតយ៉ាងណានោះទេយើងដឹងស្រាប់ហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បរិនិព្វានហើយព្រះអង្គមិនមែនសម្ដែងពធដើម្បីគៀកោយកបរិស័ទទៅឯណាក្រៅតែអំពីឲ្យពុទ្ធបរិស័ទនឹងប្រតិបត្តិខ្លួនឲ្យរួចចាក់ទុកដោយព្រះអង្គដែរតែប៉ុណ្ណោះនឹងដូច្នេះគូពុទ្ធបរិស័ទនឹងបានតម្រង់ទិដ្ឋិនឹងឲ្យត្រឹមត្រូវកាលពីមិនតាន់បានទៅស្រុកព្រះអាត្មានឹងក៏សិក្សាតាមទៅគម្ពីរអញ្ចឹងទៅហើយដល់ទៅដល់អ្វីដែលព្រះអង្គទ្រង់ត្រាស់សម្ដែងចម្ងាយពីណាទៅណាអីហ្នឹងមានដូចគម្ពីរអញ្ចឹងវណ្ណៈព្រាមវណ្ណៈអីហ្នឹងមានដល់សពថ្ងៃអញ្ចឹងអាចារ្យបួសស្រាតអីនៅស្រាតតនូលហ្នឹងមានតន់អស់ឯណាវណ្ណៈព្រាមវណ្ណៈខ្សាត់អីហ្នឹងគឺមានជាផុសតាងស្រាប់អត់មានបាត់បង់ទៅណាទេណាហើយប្រពៃណីឥណ្ឌាហ្នឹងយ៉ាងណាដូចជាព្រះអង្គទ្រង់ត្រាស់សម្ដែងមកអានេះវាមិនមែនជាការឃើញធัวអីទេប៉ុន្តែជាផុសតាងមួយធ្វើឲ្យយើងមានសេចក្តីកក់ក្ដៅក្នុងចិត្តព្រោះមុនពេលដែលព្រះអង្គបរិនិព្វានព្រះអានន្ទសួរថាការដែលព្រះអង្គគង់នៅ
ភិក្ខុនៃបាសកបាសិកាតែងតែមកជួបជុំគ្នាសាកសួរបញ្ហាស្ដាប់ឱវាទរបស់ព្រះអង្គចុះការដែលព្រះអង្គទ្រង់បរិនិព្វានទៅតើពុទ្ធបរិស័ទគួរជួបគ្នាដោយប្រការណាព្រះអង្គរៀបរាប់ថាសង្វេជនីយដ្ឋាន4គឺកន្លែងតថាគតសសោតកន្លែងតថាគតត្រាស់ដឹងកន្លែងព្រះតថាគតសម្ដែងធម្មចក្រកបវត្តនសូត្រនិងកន្លែងព្រះអង្គបរិនិព្វានជាឋានដែលពុទ្ធបរិស័ទគួរនឹករលឹកឃើញបង្អោននូវសេចក្តីជ្រះថ្លាថ្វាយបង្គំឬក៏មកជួបជុំគ្នាកន្លែងនោះឯងមនាលអនន្តពុទ្ធបរិស័ទក៏បីជួបជុំគ្នាថ្វាយបង្គំកន្លែងនោះអានឹងសម្រាប់អ្នកដែលទៅដល់ប៉ុន្តែយើងនៅឆ្ងាយយើងបង្អោនពីចម្ងាយអាហង្វន្តិមិទុរតោខ្ញុំសូមថ្វាយបង្គំអំពីចម្ងាយដោយពុទ្ធបរិស័ទសូត្ររាល់ថ្ងៃនឹងអញ្ចឹងនឹងប៉ុណ្ណឹងចុះពុទ្ធទេសនាប្រាក់ទេសនាបាន124,000ហើយកាលណាគ្រប់អង្គគង់ស្ដាប់ពធ11អង្គណា11ចឹងណាទុកដាក់ប្រាក់ហ្នឹងនៅលើវិញ្ញាបច្ចៈរបស់កាលណាគ្រប់អង្គក្នុងមួយអង្គ10000សំកាលណាប្រើប្រាស់បច្ច័យ4ហើយនឹងសល់14000ទៀតក៏សាងវត្តស្រះគុយទៅសូមយកទៅវិញតែបុណ្យកុសលទេសូមអនុមោទនា